ព្រះវិហារព្រះបិដងព្រះយេស៊ូវនៅផ្លូវត្រីនៃមណ្ឌលសកម្មភាពទន្លេមេគង្គបានរៀបចំកម្មវិធីសម្ពោធជួងព្រះវិហារក្នុងឱកាសបុណ្យរំលឹកដល់លោកបូជាចារ្យ François Trungbuyep នាព្រឹកថ្ងៃទី12ខែមីនាឆ្នាំ2019ក្នុងភូមិគូស្រុកល្វីអែមខេត្តកណ្ដាលក្រោមអធិបតីភាពលោក Olivier Smith Isler ដែលរួមមានលោកបូជាចារ្យនិងគ្រីស្ទបរិស័ទជិតឆ្ងាយចូលរួមរាប់ពាន់នាក់ជួងថ្មីនេះមានឈ្មោះថាព្រះបិដងព្រះយេស៊ូវតាប្រេសាហគុំបានដាក់ឈ្មោះជាសន្តាឧបធម្មអ្វីឲ្យជួងថ្មីនេះជួងថ្មីនេះឈ្មោះព្រះបិដងព្រះយេស៊ូវលោកស៊ីប្រមងវិរៈជ័យបូជាចារ្យទទួលខុសត្រូវមណ្ឌលសកម្មភាពទន្លេមេគង្គបានមានប្រសាសន៍ថាជួងនេះជាសញ្ញាមួយដើម្បីបន្លឺឡើងហៅគ្រីស្ទបរិស័ទឲ្យមកជួបជុំគ្នាអធិដ្ឋានក្នុងព្រះវិហារលោកបូជាចារ្យបន្តថាកាលពីមុនព្រះសាគមនៅទីនេះមានពេលខ្លះពិបាកក្នុងការជួបជុំគ្នាដោយអត់មានសម្លេងដើម្បីប្រកាសហៅនិងពេលខ្លះមេក្រូរបស់ព្រះវិហារមិនឮជាដើមដែលបណ្ដាលឲ្យការជួបជុំត្រូវបានកាត់ផ្ដាច់លោកបូជាចារ្យបន្ថែមទៀតថាជួងនេះនឹងវាចំនួន3ដងដើម្បីផ្ដល់ដំណឹងដល់គ្រីស្ទបរិស័ទទី1ដើម្បីរៀបចំខ្លួនទី2រៀបចំសូត្រធម៌និងទី3ចាប់ផ្ដើមថ្វាយអភិបូជាបាទសូមទៅដៃមួយខ្លាំងអរគុណបាទហូលីវើចាំយោសូមឲ្យអស់អ្នកដែលលឺសំឡេងរបស់ជួងនេះអាចរត់ទៅជុំជុំគ្នាក្នុងព្រះវិហារដោយចិត្តភក្តីលោកអភិបាលអូលីវីយេបានទូលលង្វរព្រះជាម្ចាស់ដើម្បីប្រទានពរដល់ជួងថ្មីនេះនិងសូមឲ្យអស់អ្នកដែលបានឮសំឡេងជួងនេះមកជួបជុំគ្នាដើម្បីលើកដំកើងសិរីរុងរឿងរបស់ព្រះជាម្ចាស់និងប្រពៃពិធីកាច់នំដើម្បីរំលឹកដល់ព្រះយេស៊ូវតាមប្រពៃណីនិងអត្តន័យនៃជួងសម្រាប់ព្រះសហគមន៍កាតូលិកលោកបូជាចារ្យវិរៈជ័យបានបញ្ជាក់ថាជួងជាសម្លេងរបស់ព្រះជាម្ចាស់ដែលហៅបងប្អូនទាំងអស់មកព្រះវិហារគឺដូចជាលោកម៉ូសេដែលបានផ្លុំត្រែដើម្បីហៅប្រជាជនទាំងអស់ឲ្យមករួបរวมគ្នាជាមួយព្រះជាម្ចាស់ផងដែរ